បាទសួស្តីទាំងអស់គ្នាជួបគ្នាទៀតហើយសុខសប្បាយជាទេបាទថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាឲ្យសិក្សាអំពីគ្រាមភាសាបាទដូចមិនដាច់ទៅដែលហៅថាគ្រាមភាសាបាទតាមនិយមន័យនៃភាសាខ្មែរយើងគ្រាមភាសាជាភាសាមួយដែលគេតែងតែប្រើនៅតាមតំបន់នៅតាមសង្កាត់មាត់ញោកនៅតាមទីកន្លែងជាដើមអញ្ចឹងវាជានិយមន័យរបស់ពាក្យថាគ្រាមភាសាប៉ុន្តែខ្ញុំអត់ចង់ឲ្យបងប្អូនយល់ដល់ចំណុចនោះទេបាទខ្ញុំគ្រាន់តែចង់ឲ្យអ្នកទាំងអស់គ្នាចាំថាគ្រាមភាសាដែលខ្ញុំបរៀននៅទីនេះគឺជាភាសាដែលគេកំពុងពេញនិយមប្រើបាទអញ្ចឹងងាយទេណាជាភាសាដែលគេកំពុងពេញនិយមប្រើអញ្ចឹងពាក្យទី1ឬក៏គ្រាមភាសាទី1ហ្នឹងគឺយើងអានថា awesome ណា awesome ហើយពាក្យនេះមានថ្នាក់ពាក្យជាគុណនាមបាទបកប្រែជាភាសាខ្មែរយើងមកថាអស្ចារ្យបាទស្អាតល្អបាទឧទាហរណ៍ដូចជា What did you think of the wall of Wall Street តើអ្នកគិតថារឿង The Wall of Wall Street ដូចមិនដេចដែរ It was awesome I loved it វាអស្ចារ្យណាស់ខ្ញុំចូលចិត្តវាបាទឧទាហរណ៍ទី2I pick you up at 1 PM អូខេខ្ញុំនឹងទៅយកអ្នកនៅម៉ោង1រសៀលយល់ព្រមទេ Awesome ល្អហើយអញ្ចឹងបាទចំណែកគ្រាមភាសាទី2គឺយើងអានថា cute ណា cute ដែលមានន័យជាភាសាខ្មែរយើងបកប្រែមកថាបុរសហើយពាក្យ cute នេះអាចស្មើនឹងពាក្យថា man ឬក៏ guy ដែរហើយនៅទីនេះខ្ញុំសូមបញ្ជាក់ផងដែរថាប្រសិនណាបើពាក្យនេះគេប្រើនៅក្នុងប្រយោគមួយចំនួនគឺគេមិនបកប្រែទេអញ្ចឹងសូមបងប្អូនចាំទាំងអស់គ្នាណាបើសិនណាជាយើងបកប្រែទៅវាអត់មានន័យឬក៏វាឆ្កងន័យសូមកុំបកប្រែតែម្ដងបាទឧទាហរណ៍ថាគេនិយាយថា thank you guy បាទអញ្ចឹងនៅទីនេះយើងក៏បកថាអរគុណអ្នកតែប៉ុណ្្នឹងទៅយើងអត់បកថាអរគុណអ្នកបុរសទេបាទអញ្ចឹងយើងកុំបកអញ្ចឹងអីព្រោះវាអត់មែនជាបាទបែបបកតាមភាសាខ្មែរយើងទេណាអញ្ចឹងអានេះខ្ញុំគ្រាន់តែចង់បញ្ជាក់ទេហើយឥឡូវយើងទៅមើលឧទាហរណ៍វិញ Hey dude what's up អេសុខសប្បាយជាទេ Well thanks សុខសប្បាយជាទេអរគុណបាទគ្រាមភាសាទី3គឺយើងអានថា beat បាទ beat បើសិនជាថ្នាក់ពាក្យជាគេយស័ព្ទអត្ថន័យដើមរបស់វានោះគឺមានន័យថាវាយបាទឬក៏មួយទៀតមានន័យថាផ្ដួលដៃគូណាយើងយកជ័យជំនះហ្នឹងគឺជាមួយនឹងពាក្យ beat ហ្នឹងហើយប៉ុន្តែនៅទីនេះដែលវាដើរតួជាគ្រាមភាសាស្មើនឹងថ្នាក់ពាក្យជាគុណនាមយើងបកប្រែមកវិញត្រឹមតែបាទ hell hot ឬក៏អស់កម្លាំងបាទឧទាហរណ៍ you look beat what have you been doing អ្នកមើលទៅដូចជាអស់កម្លាំងតើអ្នកបានកំពុងធ្វើអ្វីខ្លះ I've been helping my dad in the yard all morning ខ្ញុំបានជួយឪពុករបស់ខ្ញុំនៅក្នុងទីធ្លាពេញមួយព្រឹកបាទឥឡូវយើងបន្តទៅគ្រាមភាសាទី4ដែលយើងអានថា pro បាទហើយគ្រាមភាសានេះគឺជាការដកស្រង់ចេញមកអំពី American slang បាទមានន័យថាជាភាសាគ្រាមរបស់អាមេរិកាំងណាយើងបកប្រែជាភាសាខ្មែរយើងគឺស្មើនឹងពាក្យថាមិត្តភ័ក្តិហើយខ្ញុំជឿជាក់ថាពាក្យនេះនៅក្នុងស្រទាប់យុវវ័យបងប្អូនវ័យជំទង់របស់យើងមួយចំនួនគឺគាត់កំពុងតែពេញនិយមប្រើជាមួយនឹងពាក្យថា pro ហ្នឹងណាបាទអញ្ចឹង pro នៅទីនេះអត្ថន័យរបស់វាគឺស្មើនឹងមិត្តភ័ក្តិបាទឧទាហរណ៍ Hey bro what you doingបាទអេមិត្តភ័ក្តិឯងកំពុងធ្វើអីហ្នឹង I'm chatting with ស្មីខ្ញុំកំពុងនិយាយលេងជាមួយស្មីបាទហើយគ្រាមភាសាទី5គឺ cool ខែល្ងាអញ្ចេះគឺ cool បាទមានន័យថាត្រជាក់ណាបាទអញ្ចឹងអានេះវាជាន័យធម្មតានៃទូទៅរបស់ cool ប៉ុន្តែបើសិនជាយើងប្រើវានៅក្នុងគ្រាមភាសាបាទអញ្ចឹងមានន័យថាវាស្មើនឹងពាក្យ awesome ដែលយើងប្រែមកថាអស្ចារ្យឬក៏បាទល្អស្អាតណាដូចឧទាហរណ៍ខ្ញុំនិយាយពីខាងដើមរបស់ពាក្យ awesome ហើយយើងមើលឧទាហរណ៍វាវិញតែម្ដងបាទឧទាហរណ៍ What did you think of my new boyfriend តើអ្នកគិតថាមិត្តប្រុសថ្មីរបស់ខ្ញុំដូចម្តេចដែរ I liked him he seemed like a cool guy ខ្ញុំចូលចិត្តគាត់ដូចជាបុរសដ៏ល្អម្នាក់
បាទហើយគ្រាមភាសាទី6នោះគឺយើងអានថា babe បាទហើយមានមួយទម្រង់ទៀតដូច្នេះយើងអានថា bae បាទទាំងពីរទម្រង់នេះគឺជាអក្សរកាត់របស់ពាក្យពេញវា baby បាទយើងដឹង baby បើធម្មតាយើងប្រែថាត្រឹមទីរួចឯណាប៉ុន្តែនៅទីនេះគឺយើងសំដៅទៅលើគ្រាមភាសាដែលជាន័យបែបភាសាល្អក់ល្អឿនភាសាស្នេហាជាដើមអញ្ចឹងគឺយើងបកប្រែមកថាអូនឬក៏បងសម្លាញ់បាទហើយជាមួយនឹងពាក្យ babe នេះក៏អាចមានន័យពីរយ៉ាងដែរណាបងប្អូនអាចមានន័យពីរយ៉ាងអញ្ចឹងទី1ខ្ញុំបាននិយាយមិញហើយក្នុងភាសាល្អក់ល្អឿនហើយបើសិនណាជាអត្ថន័យមួយទៀតនោះគឺវាស្មើនឹងពាក្យថា hot ណាយើងប្រែមកថាគួរឲ្យតាក់ទាញអីអញ្ចឹងណាបាទហ្នឹងគឺជាអត្ថន័យរបស់ babe នឹងដែរអញ្ចឹងយ៉ាងណាខ្ញុំឲ្យមើលឧទាហរណ៍វាមួយសិនណា What did you think of Leah's new girlfriend តើអ្នកគិតថាមិត្តស្រីថ្មីរបស់លះហ្នឹងដូចម្ដេចដែរបាទអញ្ចឹងម្នាក់ទៀតគេដាក់ថា total babe and you បាទសរុបទៅគឺ A ហ្មងអញ្ចឹងកន្លែងនេះចង់និយាយថាដូចថាវាតាក់ទាញតែម្ដងណាបាទហើយ and you ចុះអ្នកវិញគិតដូចម្ដេចដែរ agreed ខ្ញុំក៏យល់អញ្ចឹងដែរណាបាទហើយឥឡូវយើងមើលឧទាហរណ៍របស់វាផ្សេងមួយទៀតតែវាស្មើនឹងពាក្យស្មើនឹងន័យថាអូនបងណាបាទអញ្ចឹងឧទាហរណ៍ What do you want for dinner babe បងសម្លាញ់ចង់ញ៉ាំអីសម្រាប់អាហារពេលល្ងាចនេះ Do you want to hear the new slang I learned today babe អូនណាចង់ស្ដាប់គ្រាមភាសាដែលបងទើបតែនឹងរៀនទេបាទហើយគ្រាមភាសាទី7គឺយើងអានថា hang out បាទដែលមានថ្នាក់ពាក្យជាកិរិយាសព្ទយើងបកប្រែជាភាសាខ្មែរយើងថាបាទយើងជុំគ្នានៅខាងក្រៅណាឥឡូវមើលឧទាហរណ៍ Hey it's great to see you again Hey រីករាយដែលបានជួបអ្នកម្ដងទៀត And you we must hang out sometime ខ្ញុំក៏អញ្ចឹងដែរយើងត្រូវទៅរកពេលជុំគ្នាពេលណាមួយហើយ I would love that I call you soon ខ្ញុំក៏ចង់បានអញ្ចឹងដែរខ្ញុំនឹងទូរស័ព្ទទៅអ្នកឆាប់បាទហើយគ្រាមភាសាទី8នោះគឺ to chill out បាទហើយ chill ថ្នាក់ពាក្យវាជាកិរិយាសព្ទបាទប៉ុន្តែន័យដើមរបស់វាប្រែមកថារងាឬក៏ញាក់ញ័រណាបាទប៉ុន្តែបើសិនជាគ្រាមភាសាយើងអត់បកប្រែដូច្នោះទេណាយើងបកប្រែថាសម្រាកបាទឥឡូវយើងមើលឧទាហរណ៍តែម្ដង So what did you do in the weekend So តើអ្នកធ្វើអ្វីនៅចុងសប្តាហ៍ Nothing much We just chill out បាទគ្មានអ្វីធំដុំទេយើងគ្រាន់តែជុំគ្នាប៉ុណ្ណោះបាទហើយគ្រាមភាសាទី9យើងអានថា will បាទអញ្ចឹងបងប្អូនបើចេះពាក្យនេះបាទយើងច្បាស់ជាដឹងហើយ will ប្រែមកថាកង់បាទដូចជាកង់ម៉ូតូកង់ឡានកង់អីអញ្ចឹងជាដើមណាប៉ុន្តែ person ណាជាអត្ថន័យរបស់វានៅក្នុងគ្រាមភាសាវិញយើងអត់បកប្រែថាកង់ទេបាទយើងបកប្រែថាឡានបាទអញ្ចឹងឧទាហរណ៍ Hey can you pick me up at 3 Hey តើអ្នកអាចមកយកខ្ញុំនៅម៉ោង3បានទេ Sorry I can't I don't have my wheels at the moment សំទោសខ្ញុំមិនអាចទេឥឡូវនេះខ្ញុំមិនមានឡានទេ Why ហេតុអ្វី I had to take it down to the garage There's something wrong with the engine បាទខ្ញុំបានយកវាទៅដាក់ការ៉ាសហើយវាមានបញ្ហាម៉ាស៊ីនបាទឥឡូវយើងបន្តទៅមើលគ្រាមភាសាទី10ដែលយើងអានថា amped បាទ amped ណាពាក្យជាគុណនាមបាទហើយយើងបកប្រែមកថាអន្តះសាឬក៏ម្យ៉ាងទៀតបកប្រែមកថារំភើបរីករាយណាបាទអូខេអញ្ចឹងយើងមើលឧទាហរណ៍តែម្ដងបាទ I can't wait to see Beyonce live បាទខ្ញុំមិនអាចរងចាំមើលការផ្សាយផ្ទាល់បាទរបស់ Beyonce បានទេ Me too I'm amped ខ្ញុំក៏អញ្ចឹងដែរខ្ញុំអន្តះសាណាបាទហើយន័យមួយទៀតនោះគឺវាស្មើនឹងពាក្យថារំភើបណាបាទអញ្ចឹងយើងមើលឧទាហរណ៍ I'm so amped for the game tonight ខ្ញុំរំភើបខ្លាំងណាស់រងចាំការប្រកួតយប់នេះ Yeah I'm sure you are You guys need to beat the sock មែនហើយខ្ញុំដឹងថាអ្នកដូច្នេះណែអ្នកត្រូវតែបំបាក់ក្រុមសក់ឲ្យបាន
បាទហើយយើងបន្តទៅគ្រាមភាសាទី11បាទដែលយើងប្រើជាមួយនឹងពាក្យ crash ហើយពាក្យនេះក៏កំពុងតែពេញនិយមដែរសប្តាហ៍ថ្ងៃនេះបាទឥឡូវខ្ញុំសូមបង្ហាញវាថាមាន2ទម្រង់ទី1គឺយើងប្រើជាមួយនឹងទម្រង់ថា to have a crush on somebody ណាបាទអញ្ចឹងយើងបកប្រែជាភាសាខ្មែរមកថាចាប់អារម្មណ៍លើនរណាម្នាក់ឬក៏លួចស្រឡាញ់លើនរណាម្នាក់បាទហើយទម្រង់មួយទៀតយើងមិនចាំបាច់ប្រើជាមួយ have ក៏បានដែរយើងដាក់ថា to crush on somebody ដូចគ្នាណាក្នុងន័យហ្នឹងគឺដូចគ្នាតែម្ដងបាទឥឡូវយើងមើលឧទាហរណ៍តែម្ដង I had the biggest crush on Sun he's so cute ខ្ញុំចាប់ចិត្តលើ Sun ខ្លាំងណាស់គាត់ស្អាតខ្លាំងណាស់ Isn't he dating ពិសីមិនមែនគាត់កំពុងតែមានស្នេហាជាមួយពិសីទេអី No not anymore apparently they broke up for a few weeks ago ទេមិនមានទៀតទេពួកគេទំនងជាបែកគ្នាពី3សប្តាហ៍ហើយយើងមើលឧទាហរណ៍មួយទៀត You so crashing on សុកផេង right now អ្នកកំពុងលួចស្រឡាញ់សុកផេងហើយឥឡូវនេះ I am not we just friends ខ្ញុំមិនអញ្ចឹងទេពួកយើងគ្រាន់តែជាមិត្តភក្តិទេ Liar I can't tell you like him កុហកហើយខ្ញុំអាចនិយាយថាអ្នកចូលចិត្តគាត់ Is it that obvious ពិតមែនទេបាទឥឡូវយើងបន្តទៅមើលគ្រាមភាសាបន្ទាប់គឺ x បាទ x នេះមានន័យថាជាអតីតមិត្តប្រុសឬក៏បាទអតីតមិត្តស្រីបាទហើយជាឧទាហរណ៍វិញ Who was that guy you were talking to before តើអ្នកកំពុងនិយាយជាមួយនរណាមុននឹងមិញ Ratana he's my ex Ratana គាត់ជាអតីតមិត្តប្រុសរបស់ខ្ញុំ And you still friends ហើយតើអ្នកនៅតែជាមិត្តនឹងគ្នា Kind of we only broke up because he moved to Siem Reap ប្រហែលអញ្ចឹងហើយយើងបែកគ្នាពីព្រោះថាគាត់បាទប្ដូរទៅសៀមរាបហើយឥឡូវយើងទៅមើលគ្រាមភាសាបន្ទាប់ទៀតហ្នឹងបាទពាក្យនេះខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាច្បាស់ជាចេះបកប្រែហើយគឺ in ណាយើងបកប្រែថាខាងក្នុងប៉ុន្តែបើសិនជាគ្រាមភាសានោះគឺយើងអត់បកប្រែដូចនោះទេបាទ in នៅទីនេះមានន័យថារបស់ដែលវាទាន់សម័យណាឬក៏របស់ដែលទើបតែនឹងចេញបាទឥឡូវយើងមើលឧទាហរណ៍វិញ So what's in at the moment តោះយើងទៅមើលអ្វីដែលទើបតែនឹងចេញថ្មី Seriously that ប៉ុន្មានទេប៉ា Yeah come on I wanna know what's cool and what's not មែនហើយបញ្ញាប់ឡើងខ្ញុំចង់ទៅមើលរបស់ណាដែលល្អហើយនិងរបស់ណាដែលមិនល្អបាទហើយគ្រាមភាសាបន្ទាប់ sick បាទ sick នេះយើងច្បាស់ជាយល់ហើយពីមុនមកយើងបកប្រែថាឈឺប៉ុន្តែនៅក្នុងអត្ថន័យនៃគ្រាមភាសាអត់ដូចនោះទេបាទគឺមានន័យថាអស្ចារ្យឬក៏ល្អឥឡូវយើងមើលឧទាហរណ៍តែម្ដង When are you going to Phnom Penh តើអ្នកនឹងទៅភ្នំពេញនៅពេលណា Next week Have you been បាទសប្តាហ៍ក្រោយតើអ្នកធ្លាប់ទៅទេ Yep a few times it's 6បាទធ្លាប់ពី3ដងដែរវាអស្ចារ្យណាស់ភាសាគ្រាមមួយចុងក្រោយរបស់យើងនោះគឺ don't know បាទអញ្ចឹងពាក្យនេះយើងអានថា don't know ស្មើនឹងពាក្យថា I don't know ណាខ្ញុំអត់ដឹងទេហើយជាឧទាហរណ៍របស់យើងបាទ Where's Lin she's supposed to be here by now តើ Lin នៅឯណានាងច្បាស់ជាមកដល់ទីនេះហើយឥឡូវនេះ Don't know she's always late ខ្ញុំមិនដឹងទេគាត់តែងតែមកយឺតបាទទាំងអស់គ្នាសូមកត់ចំណាំផងដែរជាមួយនឹងឃ្លានេះបាទដងណូនេះយើងចងចាំថាប្រសិនណាបើយើងនិយាយនៅក្នុងចំណោមតែគ្នាយើងបាទប៉ុនគ្នាទេបាទហ្នឹងគឺជាភាសាសាមញ្ញទេប៉ុន្តែបើសិនណាជាយើងនិយាយទៅកាន់មនុស្សធំជាងយើងណាបាទមនុស្សចាស់ជាងយើងអញ្ចឹងគេច្បាស់ជាគិតថាយើងជាមនុស្សឆ្លើយអញ្ចឹងសូមចងចាំផងដែរឃ្លានេះយើងប្រើបានតែជាមួយគ្នាឯងទេណាកុំប្រើជាមួយមនុស្សណាដែលធំជាងយើងឬក៏ចាស់ជាងយើងបាទអរគុណច្រើនជាចុងក្រោយបាទតើអ្នកទាំងអស់គ្នាច្បាស់ហើយបាទបើសិនណាជាមានចម្ងល់អីបាទសូមជួយ comment នៅខាងក្រោមផងហើយខ្ញុំនឹងឆ្លើយតបទៅអ្វីដែលជាចម្ងល់របស់អ្នកទាំងអស់គ្នាបាទបើសិនជាយើងអត់ទាន់បាន subscribe ទេបាទសូមជួយ subscribe ផងហើយយើងនឹងបន្តរៀននៅបាទមេរៀនក្រោយៗទៀតបាទ good luck សំណាងល្អទាំងអស់គ្នា